ពាក់ព័ន្ធទៅនឹងបញ្ហាដោះស្រាយវិវាទដីធ្លីដរ៉ាំរ៉ៃនេះផងដែរនៅខេត្តព្រះសីហនុខ្ញុំបាទក៏មានព័ត៌មានពាក់ព័ន្ធទៅនឹងបញ្ហានេះដែរក្នុងនោះគឺអភិបាលខេត្តព្រះសីហនុគឺអាដាមយុនមីនកាលពីរសៀលថ្ងៃទី12ខែមករាម្សិលមិញបានដឹកនាំមន្ត្រីជំនាញពាក់ព័ន្ធចុះធ្វើការពិនិត្យស្ថានភាពជាក់ស្ដែងផ្លូវមួយខ្សែប្រវែង237ម៉ែត្រដែលស្ថិតនៅខាងក្រោយអតីតសង្កាត់លេខ4ដែលត្រូវបានគេខុបខិតធ្វើរបងហុំព័ទ្ធរំលោភយកដីផ្លូវធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនអស់រយៈពេល12ឆ្នាំមកហើយនោះដោយបើកឲ្យប្រជាពលរដ្ឋប្រើប្រាស់ជាសាធារណៈឡើងវិញបើតាមមន្ត្រីភូមិបាលក្រុងព្រះសីហនុបានឲ្យដឹងថាផ្លូវចំណុចនេះជាផ្លូវសាធារណៈមាននៅក្នុងប្លង់ខណៈលក្ខណៈប្រព័ន្ធត្រឹមត្រូវដែលមានទំហំទទឹងប្រវែង15ម៉ែត្រក៏ប៉ុន្តែផ្លូវនេះត្រូវបានគេបិទក្នុងគោលបំណងចង់ធ្វើជាកម្មសិទ្ធិបុគ្គលមិនឲ្យមហាជនទូទៅធ្វើដំណើរឆ្លងកាត់ទៅមកនឹងមានការបដិងផ្ដាល់រយៈពេលជាង10ឆ្នាំមកហើយរវាងប្រជាពលរដ្ឋចំនួន12គ្រួសារនិងបុគ្គលមួយចំនួនដែលពាក់ព័ន្ធទៅនឹងការវិទីយកដីផ្លូវនេះមន្ត្រីភូមិបាលដដែលក៏បានបញ្ជាក់ថាអាជ្ញាធរខេត្តបានចុះធ្វើការបើកផ្លូវនេះអាចនឹងជួយបញ្ហាបាទដោះស្រាយបញ្ហាលំបាកខ្លះៗដែលគិតបំផុតនោះទេពីព្រោះថាសំទុះគឺអាចជួបនឹងបញ្ហាលំបាកខ្លះៗដែលគិតបំផុតនោះទេពីព្រោះថានៅលើផ្លូវមួយខ្សែនេះចំណុចខ្លះត្រូវបានគេធ្វើការសាងសង់សំណង់រឹងមាំរំលោភលើដីផ្លូវដែលមានប្រវែង5ទៅ6ម៉ែត្រជាក់ស្ដែងដូចជាសំណង់សាលារៀន UME របស់លោកស្បောင်းសារ៉ាត់អតីតអភិបាលខេត្តព្រះសីហនុបានធ្វើការសាងសង់រំលោភលើដីផ្លូវប្រវែង7ម៉ែត្រផងដែរអាដាមយុនមីនអភិបាលខេត្តព្រះសីហនុបានថ្លែងនៅក្នុងពេលចុះធ្វើការត្រួតពិនិត្យផ្លូវនោះថាផ្លូវមួយខ្សែនេះបើទោះបីជាយ៉ាងណាក៏ដោយលោកត្រូវតែធ្វើការឈូសឆាយបើកឲ្យបានដើម្បីប្រើប្រាស់ជាសាធារណៈដោយជំហានដំបូងលោកនឹងឲ្យមន្ត្រីជំនាញពាក់ព័ន្ធចុះធ្វើការត្រួតពិនិត្យជាក់ស្ដែងនិងធ្វើការសម្របសម្រួលជាមួយនឹងអ្នកពាក់ព័ន្ធមានដីជាប់នឹងព្រំផ្លូវដែលកំពុងតែវិទីយកដីផ្លូវឲ្យអស់លទ្ធភាពក៏ប៉ុន្តែប្រសិនបើជាការសម្របសម្រួលមិនបានសម្រេចលោកនឹងចាប់វិធានការទៅតាមផ្លូវច្បាប់មិនមានការយោគយល់នោះឡើយ។